ប្រិមិតជាទីមេត្រីបិចសូភាក៏ចេញមុខសសាវណ្ដាចំចំថែជាអ្នកស្រឡាញ់សិល្បៈម្នាក់ចេញពីចិនបិចសូភាបានចេញមុខសសាវណ្ដាជាតារាចម្រៀងរ៉េបវ័យក្មេងលោកវណ្ដាថែជាអ្នកស្រឡាញ់សិល្បៈម្នាក់ដែលចេញពីចិនការគ្រប់គ្រងលោកវណ្ដារបស់សូភានៅពេលនេះបន្ទាប់ពីអ្នកចម្រៀងរូបនោះបានចេញប៉ុន Tham Thudoris ដោយមានការចូលរួមចម្រៀងនិងសំដែង ដោយប្រតិចារចបៃដងវែងលោកតាកុងណៃផងដែរទៅធ្វើឲ្យសុភាមានការចាប់អារម្មណ៍ហើយសំដែងការពេញចិត្តនិងលើកទឹកចិត្តដល់លោកវ៉ាន់ដាទោះជាយ៉ាងណានេះមិនមែនជាលើកទី1ឡើយដែលបိတ်សុភាចេញសារគ្រប់ត្រដល់រ៉េបវ៉ាន់ដានោះតែក្នុងបទសុភាជាមួយអ្នកយកព័ត៌មានយងក៏ឡងមកសុភាក៏ធ្លាប់និយាយថាលោកវ៉ាន់ដាជាអ្នកចម្រៀងរ៉េបដែលមានសមត្ថភាពមែនហើយរ៉េបច្បាស់ច្បាស់នាពេលបច្ចុប្បន្នផងដែរ បន្ទាយសុភាថានាងគ្មានគំរងចាប់ដៃគូច្រៀងបទរ៉េបណាមួយជាមួយលោកវណ្ដារនោះទេគឺនាងច្រៀងនិពន្ធបទចម្រៀងនឹងសម្ដែងតែម្នាក់ឯងប៉ុណ្ណោះអ្នកគាំទ្រសុភេនឹងវណ្ដារចង់ឃើញតារាចម្រៀងរ៉េបទាំងពីរចាប់ដៃគ្នានោះប្រកបជានឹងធ្វើឲ្យទីផ្សារចម្រៀងរ៉េបកាន់តែកក្រើកជាក់ជាមិនខានខណៈដែលអ្នកជំនាញសិល្បៈបានលើកឡើងថា Sophia Wanda ជារឿងនៅផលិតកម្មផ្សេងគ្នាអញ្ចឹងកែចាប់ដៃគូគ្នាពិបាកនឹងកើតឡើងបិច Sophia ធ្លាប់ជ្រៀងរ៉េបជោគជ័យបំផុតកាលឆ្នាំ2016អមឡងពេលដែល Sophia ជ្រៀងឆ្លងឆ្លើយជាមួយតារាចម្រៀងងួនច័ន្ទដេវីតធ្វើឲ្យនាងផ្ទុះខ្លាំងរហូតគ្មានតារាចម្រៀងណាអាចប្រជែងបទចម្រៀងរ៉េបជាមួយនឹងនាងបានឡើយប៉ុន្តែក្រោយពីចែកផ្លូវគ្នាជាមួយងួនច័ន្ទដេវីត តារាចម្រៀងជើងចាស់របស់ហងមេរូបនេះបានងាកទៅចាប់ដៃគូជាមួយស្តេបនិងសាលាបងជាមួយគ្រូភ្លេងលោកអ៊ុយផងដែរពលតៃដៃគូទាំងពីរនេះមិនសូវស័កសមគ្នាដោយអំឡុងពេលនាងច្រៀងជាមួយដេវីតឡាយដោយឡែកសម្រាប់ប័ត្រប្រពៃណីចូលឆ្នាំខ្មែរ2021នេះវិញគេសង្កេតឃើញថាសូ ფი ាបានងាកទៅចាប់ដៃលើកដំបងបំផុតជាមួយតារាចម្រៀងលោកសូណូផងដែរ ជាសំបីតារាចម្រៀងនៅផលិតកម្មផ្សេងគឺអ្នកនាងពេជ្រសុភារក៏បានសរសើរច្បាស់ច្បាស់ចំពោះលោកវ៉ាន់ដាថាគឺជាអ្នកស្រឡាញ់សិល្បៈម្នាក់ចេញពីចិនការសរសើរវ៉ាន់ដានេះបន្ទាប់ពីវ៉ាន់ដាបានចេញបទចម្រៀងមួយបទដែលមានចំណងជើងថា Tham Thudoris ដែលក្នុងនោះមានការចូលរួមច្រៀងនិងសម្ដែងដោយព្រឹទ្ធាចារ្យច பை ដងវែងលោកតាកុងណៃបទ Tham Thudoris នេះ ពតជាទទួលបានការគាំទ្រខ្លាំងពីសំណាក់យុវវ័យក៏ដោយជាមហាជនផងដែរដោយសារតែបានបញ្ចូលជាមួយនឹងភ្លេងខ្មែរយើងស្ដាប់ហើយពិតជាពីរោះនិងតាក់តែងខ្លាំងមែនទែនចា៎ហើយតេតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា